الحمد لله رب العالمين والصلاة والسلام على أشرف الأنبياء والمرسلين نبينا محمد وعلى آله وصحبه أجمعين رب اشرح لي صدري ويسر لي أمري واحلل عقدة من لساني يفقه قولي السلام عليكم ورحمة الله وبركاته جون ثاني يوم بنتا ميرين ربا يوم تا تتيت ثاني مون يوم دال دليل តើតូននឹងអ៊ីបាដាតមួយចំនួនដែលយើងត្រូវធ្វើទៅចំពោះអល់ឡោះស៊ុបហានាហូវ៉ាតាអាឡាហើយយើងបានបញ្ជាក់ផងដែរថាការធ្វើអ៊ីបាដាតទាំងនេះទៅចំពោះអ្នកផ្សេងគឺជាប្រការឈិរិកគឺជាប្រការឈិរិកយើងបានដល់វ៉ាដាលីលុលអ៊ីស្តិហ្សាទីកូលូហូតាអាឡាអ៊ីស្តាស្តាហ្ស៊ូណារ៉ាប់បាគុំហ្វាស្តាជាបាឡាគុំមានន័យថាផុសតាងបញ្ជាក់ ការធ្វើអ៊ីបាដាតទៅចំពោះអល់ឡោះស៊ុបហានាហូវ៉ាតាអាឡាតេតូននឹងការសុំជំនួយការសុំជំនួយនៅត្រង់កន្លែងនេះអាលីស្តិហ្សាសុំជំនួយលើកមុនគឺអាលីស្តិអានាអាលីស្តិអានាខុសគ្នានៅត្រង់ថាអាលីស្តិហ្សាសុំជំនួយនៅពេលដែលយើងមានទុកយើងមានគ្រោះយើងមានគ្រោះភ័យយើងមានទុកលំបាកយើងសុំឲ្យគេជួយនឹងនិយាយថាអាលីស្តិហ្សាសា អាលីស្តិហ្សានៅពេលដែលយើងត្រូវការមែនទែនក្នុងខណៈដែលពួកអ្នកបានសុំជំនួយពីម្ចាស់របស់ពួកអ្នកហើយម្ចាស់របស់ពួកអ្នកបានទទួលយកតាមសំណូមពររបស់យើងដែលយើងសុំជំនួយអំពីអល់ឡោះស៊ុបហានាហូវ៉ាតាអាឡាអញ្ចឹងដោយដែលយើងបានដឹងហើយថាការសុំជំនួយយើងមិនអាចសុំអំពីអ្នកផ្សេងក្រៅអំពីអល់ឡោះស៊ុបហានាហូវ៉ាតាអាឡាបានទេយើងសុំជំនួយតែអំពីអល់ឡោះស៊ុបហានាហូវ៉ាតាអាឡាតែមួយគត់ហើយយើងបានបែងចែករួចហើយការសុំជំនួយឲ្យគេជួយក្នុងបានបែងចែកយ៉ាងច្បាស់លាស់ ថាជំនួយសុំជំនួយបែបណាដែលច្បាប់អនុញ្ញាតសុំជំនួយបែបណាដែលច្បាប់មិនអនុញ្ញាតយើងបាននិយាយរួចហើយដោយមិនចាំបាច់យើងនិយាយដដែលៗទៀតទេហើយបន្តទៅទៀតតទៅនឹងភ័ស្តុតាងនិយាយអំពីការសម្លេះជាងការសម្លេះគឺយើងសម្លេះដើម្បីអល់ឡោះស៊ុបហានាហូវ៉ាតាអាឡាអល់ឡោះស៊ុបហានាហូវ៉ាតាអាឡាបានមានបន្ទូលថា Qul inna salati wa nusuki wa mahyaya wa mamati lillahi rabbil alamin la sharika lah Minaita O Muhammad O Rasulullah Chopolta Pit prakotna Salat rabaknyam ruko Ka sembahyang rabaknyam Wa nusuki Ka semlahi rabaknyam Wa mahyaya wa mamati ជីវិតរបស់ខ្ញុំនិងសេចក្តីស្លាប់របស់ខ្ញុំ លិលឡាហិ រ៉ាប់បិល អាឡាមីន គឺដើម្បី អល់ឡោះ សម្រាប់ អល់ឡោះ ដែលជាម្ចាស់នៃពិភពទាំងឡាយ ជឹង អល់ឡោះ ស្បានូ តាឡា បានប្រើឲ្យ នប៊ី យើង មូហាម៉ាត់ សល្លឡោហ៊ូ អាឡៃហិ វ៉ាសាឡាម និយាយប្រាប់ទៅកាន់ មនុស្ស លោក ទាំងអស់ និយាយប្រាប់ទៅកាន់ អ៊ុម្មាត់ របស់ គាត់ ថា ពិត ប្រាកដ ណាស់ សម្បះយ៉ាង របស់ គាត់ ជឹង សម្បះយ៉ាង របស់ នប៊ី ក៏ សម្បះយ៉ាង ដើម្បី អ្នក ណា ដើម្បី អល់ឡោះ សម្រាប់ អល់ឡោះ វ៉ា នូស៊ូគី ការសម្លេះរបស់គាត់ជាការសម្លេះអីគេគឺសម្លេះកុរបានការសម្លេះកុរបានហើយវ៉ាម៉ាហ្យាយ៉ាវ៉ាម៉ាម៉ាទីជីវិតនិងសេចក្តីស្លាប់របស់គាត់គឺសម្រាប់អល់ឡោះស៊ុបហានាហូវ៉ាតាអាឡាអញ្ចឹងនៅពេលដែលអ្វីៗទាំងអស់នោះសម្រាប់អល់ឡោះនៅពេលដែលយើងធ្វើទៅចំពោះអ្នកផ្សេងគេចាត់ទុកថាជាប្រការឈិរិកចាត់ទុកថាជាប្រការឈិរិកដោយដែលយើងបានលើកឧទាហរណ៍កន្លងមកអញ្ចឹងការសម្លេះគឺមិនអាចធ្វើ ដើម្បីអ្នកផ្សេងក្រៅអំពីអល់ឡោះដាច់ខាតនៅពេលដែលយើងធ្វើដើម្បីអ្នកផ្សេងក្រៅអំពីអល់ឡោះត្រូវបានគេចាត់ទុកថាជាប្រការឈិរិកត្រូវបានគេចាត់ទុកថាជាប្រការឈិរិកតើយល់ទេការសម្លេះអញ្ចឹងយើងសម្លេះក្នុងនាមអល់ឡោះដើម្បីអល់ឡោះយើងសម្លេះក្នុងនាមអល់ឡោះដើម្បីអល់ឡោះអញ្ចឹងមានអ្នកខ្លះគាត់សម្លេះក្នុងនាមអល់ឡោះក៏ប៉ុន្តែដើម្បីអ្នកផ្សេង តើណាសម្លេះដើម្បីអល់ឡោះក្នុងនាមអល់ឡោះបិស្មិលឡាហ្មងអញ្ចឹងក្នុងនាមអល់ឡោះដើម្បីអល់ឡោះអញ្ចឹងច្បាប់គេតម្រូវឲ្យធ្វើអញ្ចឹងតើណាសម្លេះក្នុងនាមអល់ឡោះ
ដើម្បីអល់ឡោះនឹងរួមជាមួយអ្នកផ្សេងបានទេហ៎មិនបានទេជាប្រការជ្រិចបានគេថាសម្លេះដើម្បីជំនឿអល់ឡោះដើម្បីអល់ឡោះប៉ុន្តែរួមជាមួយនឹងយើងឲ្យអ្នកផ្សេងផងដែររួមលាយលាយរួមជាមួយនឹងអល់ឡោះបានទេមួយទៀតសម្លេះក្នុងនាមអល់ឡោះដើម្បីអល់ឡោះនឹងរួមជាមួយអ្នកផ្សេងនឹងយើងរាប់មិញណាចឹងសម្លេះជាមួយក្នុងនាមអល់ឡោះដើម្បីអ្នកផ្សេងតែណាដើម្បីអ្នកផ្សេងប៉ុន្តែអត់មានអល់ឡោះទេយល់ឥឡូវណាយល់ទៅមុខដូចនឹងឆ្ងល់ណាណោះទៀតដំបូងសម្លេះក្នុងនាមអល់ឡោះដើម្បីអល់ឡោះច្បាប់ឲ្យតម្រូវឲ្យធ្វើអញ្ចឹងសម្លេះដើម្បីក្នុងនាមអល់ឡោះដើម្បីអល់ឡោះនិងដើម្បីអ្នកផ្សេងរួមហ៎ជិរិកតាណាជិរិកសម្លេះក្នុងនាមអល់ឡោះដើម្បីអ្នកផ្សេងដែលគ្មានមិនមែនអល់ឡោះទេអត់មានអល់ឡោះទេជិរិកហ៎ជិរិកសម្លេះដើម្បីអល់ឡោះប៉ុន្តែក្នុងនាមអ្នកផ្សេងដូចជាគាត់អត់បានសូត្របិស្មិលឡាហ៍គាត់សូត្របិស្មិលឡាហ៍ទេប៉ុន្តែមិនមែនជាការផ្លេចទេគឺគាត់ដោយចេតនាក្នុងនាមអ្នកផ្សេងនឹងជិរិកហ៎ជិរិកតើណែកន្លែងហ្នឹងតោះមកទៀតសម្លេះដើម្បីអល់ឡោះប៉ុន្តែគាត់ផ្លេចសូត្របិស្មិលឡាហ៍គាត់ផ្លេចអាក្នុងនាមអល់ឡោះហ្នឹងតើណែគាត់ផ្លេចអាហ្នឹងអត់បញ្ហាទេតើណាអត់បញ្ហាទេព្រោះគាត់ក៏ផ្លេចតើណាប៉ុន្តែបើគាត់សម្រាប់ដើម្បីអល់ឡោះប៉ុន្តែគាត់មានចេតនាមិនសូត្របិស្មិលឡាហ៍អាហ្នឹងជារឿងមានខិលាស់រវាងអ៊ុលាម៉ាជាខិលាស់រវាងអ៊ុលាម៉ាដែលការវិញ្ញាណនេះតើតោនឹងហ្វីកោយើងមិនអាចវិញ្ញាណបានច្រើនទេពីព្រោះយើងរៀនយើងសំខាន់យើងផ្ដោតសំខាន់ទៅលើអាគីដាស់របស់យើងទៅលើគោលជំនឿរបស់យើងបានទេទៅលើគោលជំនឿរបស់យើងអញ្ចឹងយើងបានចែកច្បាស់យើងនិយាយម្ដងទៀតយើងសម្លេះក្នុងនាមអល់ឡោះដើម្បីអល់ឡោះគឺតម្រូវឲ្យយើងធ្វើអញ្ចឹងប៉ុន្តែបើយើងសម្លេះក្នុងនាមអល់ឡោះប៉ុន្តែដើម្បីអល់ឡោះដែរប៉ុន្តែលាជាមួយអ្នកផ្សេងអាហ្នឹងចាត់ទុកថាជាប្រការជារិចសម្លេះក្នុងនាមអល់ឡោះហើយដើម្បីអ្នកផ្សេងអត់មានអល់ឡោះអាហ្នឹងក៏ជារិចដែរអាហ្នឹងក៏ជារិចដែរហើយដលីលមួយទៀតនៅក្នុងសុណាហ៍របស់នប៊ីយើងសាឡាឡោះអាឡៃហ៊ីវ៉ាសាឡាំលាអានាឡឡោះមាន់ធាបហលីហ្គៃរិលឡាហ៍មានន័យថាអល់ឡោះដាក់លាណាត់អល់ឡោះដាក់បណ្ដាសាចំទៅលើអ្នកដែលបានសម្លេះដើម្បីអ្នកផ្សេងអំពីអល់ឡោះឃើញទេអ្នកខ្លះគាត់សម្លេះដើម្បីកូបូឃើញទេដើម្បីកូបូឬក៏ដើម្បីអ្វីផ្សេងក្រៅអំពីអល់ឡោះក្រៅអំពីអល់ឡោះអញ្ចឹងការសម្លេះនោះគឺជាប្រការជ្រិចគឺជាប្រការជ្រិចអញ្ចឹងយើងត្រូវប្រុងប្រយ័ត្នយើងត្រូវប្រុងប្រយ័ត្នវាខុសពីសម្លេះដែលផ្លេចសូត្របិស្មិលឡាហ៍អានោះអត់បញ្ហាទេមិនមែនជាប្រការជ្រិចទេតែណាមិនចាត់ទុកថាជាប្រការជ្រិចទេដែលយើងសម្លេះដោយផ្លេចសូត្របិស្មិលឡាហ៍ប៉ុន្តែយើងសូត្របិស្មិលឡាហ៍ប៉ុន្តែចេតនារបស់យើងសម្លេះដើម្បីអ្នកផ្សេងចាត់ទុកថាជាប្រការជ្រិចឬក៏ដើម្បីអល់ឡោះផងដើម្បីអ្នកផ្សេងផងចាត់ទុកថាជាប្រការជ្រិចយល់ច្បាស់ហ៎យ៉ាអញ្ចឹងយល់ច្បាស់ប៉ុន្តែប្រសិនបើយើងសម្លេះដើម្បីយកសាច់អត់បញ្ហាណាប៉ុន្តែតម្រូវឲ្យយើងសូត្របិស្មិលឡាហ៍តម្រូវឲ្យយើងសូត្របិស្មិលឡាហ៍ហ្នឹងអត់បញ្ហាទេពីព្រោះយើងសម្លេះមិនមែនក្នុងនាមធ្វើអ៊ីបាដាតទេយើងសម្លេះដើម្បីយកសាច់អ្នកខ្លះយកសាច់ទៅលក់អ្នកខ្លះយកសាច់ដើម្បីហូបខ្លួនឯងឬក៏ធ្វើអ្វីផ្សេងក្នុងគោលបំណងដែលច្បាប់អនុញ្ញាតក្នុងគោលបំណងដែលច្បាប់អនុញ្ញាតតើណាអញ្ចឹងមិនត្រូវបានហាមឃាត់ទេមិនត្រូវបានហាមឃាត់ទេដែលយើងសម្លេះក្នុងគោលបំណងយកសាច់ដើម្បីជាប្រយោជន៍មិនមែនសម្លេះដើម្បីបំផ្លាញទេបើសម្លេះដើម្បីបំផ្លាញច្បាប់ហាមឃាត់ដូចគ្នាតើណាប្រសិនបើយើងសម្លេះដោយគ្មានតម្រូវការសម្លេះចោលក្នុងនាមបំផ្លាញលើសពីតម្រូវការរបស់យើងច្បាប់ហាមឃាត់ដូចគ្នា
ហាមឃាត់ដូចគ្នាប៉ុន្តែប្រសិនបើយើងសម្លាច់ក្នុងគោលបំណងយកសាច់ដើម្បីជាប្រយោជន៍ដូចជាយកទៅលក់ឬក៏យកមកហូបឬក៏យកមកធ្វើជាមូអូទាហរណ៍អញ្ចឹងអញ្ចឹងច្បាប់អនុញ្ញាតច្បាប់អនុញ្ញាតប៉ុន្តែច្បាប់តម្រូវឲ្យយើងសោតប៊ីស្មិលឡាះច្បាប់តម្រូវឲ្យយើងសោតប៊ីស្មិលឡាះប៉ុន្តែប្រសិនបើយើងសម្លាច់យកសាច់ប៉ុន្តែក្នុងនាមអ្នកផ្សេងឬក៏ដើម្បីអ្នកផ្សេងគឺច្បាប់ហាមឃាត់ច្បាប
ibadat mu tiết đại dương trời phơ đầm bay Allah cứ nazar sekian tên nazar cứ ca đại dương asa hai ta penit dương penit yang mấy cứ dương tăng dương sacha nè không chết rứa coi dương khai dương ban thay mấy persen ba dương ban sầm rách nơi cô bầm non ba dương ở vầy muối dương nâng lẽ băng rương ở vầy muối đầm bay Allah là nè ôi thì họ persen ba Allah ơi dương ban chuộc chay ôi thay dương ai lu ai dương chia pi chủng ngữ là nè ai dương chia pi chủng ngữ persen ba ơi không chia pi chủng ngữ dương nâng bu rứa coi dương nâng phơ pa la sao tao coi rứa coi dương nâng sầm rách sát mấy cái ba tại đấy chính dương niết bàn ní cứ đặt khá dương trời niết đâm bay Allah chính dương sạch cha chúng mình Allah hay Allah prasan ba Allah ao dương sầm rách nơi cô ông non ba dương mùi ní cứ dương nâng phơ rương mùi ní đâm bay Allah dương ăn ai phơ được trong niêm nẹp xây bàn tề dương ăn ai phơ được trong niêm nẹp xây bàn tề prasan ba dương phơ được trong niêm nẹp xây bàn này ta chia từng vớ chia praka sherik chia từng vơ mũi đại kỳ hàm qua nơi không chấm bắp Islam thế tôi nâng ca nà dật ca khai ta những ai thả bón này nè ai thả bón chấm bắp bò vía cái ác này nha bàn tay chia rương đại dương mình cù phở chia rương đại dương mình cù phở hết đây bàn gì thả chia rương đại dương mình cù phở bị pro tìm mũi đời xa tại dương bạn đã cả tập cách mở lời khuôn anh không khả năng bê đã chấp bắp mình bạn đã cả tập cách ở dương thừa thì cả đấy ôi thưa họ dương tha prasan ba dương ban sầm rách nơi cô non ba dương mối dương đừng bua đồng bày Allah su tha ca bua nó chấp bắp đang cầm nót ở dương bua ấy ắt ban cầm nót thì còn cái nơi bê đại dương tha anh chứ tự ban chấp bắp cầm nót ban em và chấp ấy nơi bê đại dương ắt phớ dương đừng chụp bẹ cả đấy chứ dương bán đã cả tập vật cách này lời khuôn dương không khả năng để chấp bắp bán cầm nát ở dương phơi thì nắng tì mùi tì pi cứ to tè Allah sầm rách cô bằng non và dương tập dương phơi lò mẹ nế chẳng hãy màn chìa Nabi sallallahu alaihi wasallam kata ta tam bất tùng vơ ở nắng cứ cát lang chênh pi nét đá cùm ri innama yustakhraju minal bakhil nét đá cùm ri ban đây cùng ri hàng mấy percent bao quát mình ban sầm rách tang cô nó bao quát thế có ạt phơi thì lò ông phơi lò nó có ạt phơi cả đấy chính bạn này thà chỉ riêng đại dương mình cù phơi chỉ riêng đại dương mình cù phơi còn thay percent bao dương phơi đất khác trời phơi đâm bay Allah tại mùi cột percent bao dương phơi đâm bay nẹp sen bạn này thà chia praka sherik Allah subhanahu wa taala bạn biết bản tu nó trong cụm bài Quran tha yufuna bin nadri wa yakhafuna yawman kana sharruhu mustatira bạn này tha puok ke ban thơ tam avay da puok ke ban bon hai puok ke khlach trong ngày muoy dal ampơ akrot robos vi no khlang men ten ngày na cứ ngày kiyamat ngày kiyamat chúng Allah ban lời sơ sa chấm phun nẹt đặt phơ tam ca bon rồi bọc luôn ca niệt rồi bọc luôn hai ca niệt nó cứ đầm bấy Allah không niếm Allah chẳng dừng vô chỗ máy nữa nazar đại nước trong chỗ Islam những ai chúng mô thá nazar đại biện sầm rai giờ nó như hai tập niệt rồi có ca bon chẳng nó pe đại dương bon đại khát dương trời đặt phơ tam ca bon rồi bao dương prasan bao dương mình ban phơ tế dương nứng chúng bẹ chúng bùa Allah subhanahu wa ta'ala anh dừng hai ta nadar dừng hai ta nadar hai nadar này tiếp
chăm mạch lơ dương trừ nà dắt tay lơ ông pơ lò tại mùi cột anh ấy ớt ách nà dắt rưu cơ sbót chú mưu Allah thà nâng thua ông pơ ạc rõ bàn đi anh ấy ớt ách sbót thà thua ông pơ ạc rõ bàn đi đách khát trừ tay nà dắt đâm bấy thua ông pơ lò bà sân ba trừ dương thua dạy thà dương bình nhiệt thà nâng thua ông pơ ạc rõ đách khát trừ đô tùng vơ bà dương mặc thua ông pơ lò bình bà này thà mình ạ này nhát ai thua thì giờ lấy ôi thưa đây ta anh sbót cho mưa nè Allah mình dì rô bà cô mà nè ọt bà nè nè ọt bà nè chắc mắp ham khót đại chạt nhưng thưa sân bà quật phơ trô phơ bài nốt cứ quật trời tàu bật quật trời tàu bật xâm tô ông bìa Allah subhanahu wa ta'ala hai quật phơ cà phà rò bà nè ta cái hai ta pin này từ lâu ở vây đã có bán sbót cho mùa nắng Allah subhanahu wa ta'ala anh chẳng dân sẽ tìm lấy sẵn cho inshallah ngày ní dân nâng bắn to nơi ngày trời tiết inshallah tại tôi nâng ngày sáy mà đang thay dân bàn miền phê ai riêng bắn to được ọt tế bí pro dương trừ miền là vô đại trừ chứng ái và hai chia ai mau mình toàn thế nhé chừng bờ mò toàn dương đừng mình to là ngày sái bờ mò mình toàn thế dương đừng mình to là ngày sắp đặt cầu inshallah rồi có khăn sái person bờ dương miền tây cực quan inshallah chừng xong sẽ hẹn tới mình cho subhanakallahumma wa bihamdika wa ashhadu an la ilaha illa anta wa astaghfiruka wa atubu ilaih wa sallallahu ala nabiyyina muhammad wa ala alihi wa sahbihi ajma'in.